เนี่ยครัวมาซาตรีสลานี่ปกไม่พอนะคือไอ้กะเต้ทางโดนแบบวันอยู่มันปัญหาจุ่มือตุ่มรองโน้มปัญหากระเปียบเวียนนั่งปัญหาสละสไซนั่งอสิทธิ์นะจังบาดจะมีสู้ตลอดปกไม่บงโปนุ่มโปร่งใส่ลูกเต่าเยเดกับพงตุ่มมีนปัญหาจุ่มือกระเปียบเวียนจุ่มือสละสไซนั่งปัญหาตุ่มรองโน้มทั้งนี้ได้ฉบับนอมโยกผลิตภัณฑ์มวยได้มีชุดทักครัวมาซาตรีสลาครัวมาซาตรีสลานี่คือมีการจราจรลูกน้องตีซาเตกามชีบยงคือยูมาวันได้ហើយមានអតិថិជនជាច្រើនដែលគាត់បានប្រើទឹកគាត់បានជាសះស្បើយអញ្ចឹងបងប្អូននៅក្នុងវីដេអូនេះខ្ញុំចង់ចែកលម្អិតទៅក្នុងមួយបញ្ហាជំងឺទៅដល់បងប្អូនណាសម្រាប់ក្រុមអាសាត្រីសាលានេះបងប្អូនណាគឺអាចកទេសទាំងដងពាក់ព័ន្ធជាមួយបញ្ហាជំងឺតម្រងនោមបញ្ហាកាពះពវៀននិងបញ្ហាសលាក់សរសៃនិងអាស៊ីតណាអញ្ចឹងខ្ញុំលម្អិតតាក់ទងជាមួយបញ្ហាជំងឺមួយមួយចែកជូនទៅដល់បងប្អូនតែម្ដងណាពាក់ព័ន្ធជាមួយបញ្ហាបងប្អូនដែលកំពុងតែមានអាការៈធ្វើទុកដូចជាទី1ណាធ្វើឲ្យគាត់អាសាឈឺចង្កេះឈឺខ្នងឈឺស្មាចុកហើមឈឺកញ្ញាំដៃកញ្ញាំជើងកប់គៀតសៃរមូកពើនិងជំងឺស្លាប់មួយជាមួយខ្លួនពុកម៉ែបងប្អូនណានឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាឡើងអាស៊ីតខ្លាំងក៏តែងតែមានអារម្មណ៍ថាចុករោយស្ពុកស្ពុនឬមួយក៏ឈឺតាមកញ្ញាំដៃកញ្ញាំជើងក៏ដើមបានដែរបាត់ជើងស្ពុកស្ពុនពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនអាចមិនសាឡបងប្រាបានហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាជំងឺស្ពុតឆ្អឹងពុកឆ្អឹងកំហាប់ឆ្អឹងធ្លាក់ចុះគាត់ក៏អាចសាឡបងប្រាបានដែរហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាតម្រងនោមធ្វើឲ្យគាត់អាសានោមញឹកនោមសល់នោមស្រក់នោមអស់នោមឈឺនោមក្តៅនោមអូននោមសាណានោមមកស្រក់តក់តក់មានអារម្មណ៍ថាឈឺជោគចាប់មែនតើតាមបុគ្គលនោមរបស់គាត់ក៏ដែរនៅសាឡបងប្រាបានដូចគ្នាជាមួយផលិតផលហ្នឹងពុកម៉ែបងប្អូនពុកម៉ែបងប្អូនទទួលទានត្រឹមតែ3ថ្ងៃតែមួយសប្តាហ៍ពុកម៉ែបងប្អូនទទួលបានប្រសិទ្ធភាពហើយអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាទាំងអស់ហ្នឹងពុកម៉ែបងប្អូនអាចនៅសាឡបងប្រាបានជាមួយផលិតផលគ្រប់ម្សៅត្រីសាឡាគ្រប់ម្សៅត្រីសាឡាមកកំពុងពុកម៉ែបងប្អូនអាចទទួលទានបានមួយខែពេញតែម្ដងពុកម៉ែបងប្អូនសម្រាប់ប្រសិទ្ធភាពគឺត្រឹមតែ3គ្រាប់ទៅ7គ្រាប់ពុកម៉ែបងប្អូននឹងដឹងប្រសិទ្ធភាពហើយហើយសម្រាប់ព័ត៌មានបន្ថែមតកតោជាមួយផលិតផលនេះឬមកកំពុងពុកម៉ែបងប្អូនមានចង្អល់បន្ថែមតកតោជាមួយផលិតផលឬមកកំពុងពុកម៉ែបងប្អូនចង់ពីគ្រូច្បល់តកតោជាមួយបញ្ហាសុខភាពពុកម៉ែបងប្អូនអាចតកតោមកបានតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះ3ប្រព័ន្ធតែម្ដងបាទចង្អល់ខ្ញុំបាទផលីសូមអរគុណសូមជូនពរពុកម៉ែបងប្អូនដែលជួបតែសំណាងអស់រកស៊ីទូទាំងបានគ្រប់ក្រុមគឺសម្បត្តិសូមអរគុណសូមជម្រាបលា